OpenStreetMap ជាប្រភេទ 3D ដែល generate ចេញពី Google នៅក្នុងលក្ខខណ្ឌ Twinmotion គឺបានដាក់ OpenStreetMap គឺជា part មួយនៅក្នុង populate យើងហៅថា urban អញ្ចឹងលក្ខខណ្ឌនេះគឺយើងអត់អាចធ្វើអ្វីបាននៅពីលើ region ទេយើងគ្រាន់តែ select location ណាមួយនៅក្នុង Google ឧទាហរណ៍កន្លែងនេះយើងអាច search ភ្នំពេញ Cambodia ហើយយើង select area យើង click download and play Twinmotion នឹង generate OpenStreetMap ហើយ separate វាចេញជា part គឺលក្ខណៈ scene យើងឃើញនៅក្នុង scene មាន container ថ្មីឈ្មោះថា contact នៅក្នុងនេះគឺនឹងបែងចែកចេញជា road building tree វាមាន option ground to នៅក្នុងលក្ខខណ្ឌបែបនេះបើសិនជាយើងប្រើ navigation ធម្មតាវាអាចនឹង slow អញ្ចឹងយើងអាចប្រើ speed boat រៀងលឿននេះទៅខ្ញុំប្រើ6អញ្ចឹងយើងអាច navigation នៅក្នុងលក្ខណៈនេះបានលឿនខ្ញុំបិទ layer ផ្សេងៗចោលឬក៏ container back អញ្ចឹងនេះគឺជា OpenStreetMap យើងឃើញ tree building ជាមួយនឹងផ្លូវ road